Khmer dương ăn chân tí mà Ừ, Bố khá khí nè. là ná xong cô vợ mang tí Ừ. Hay như tình dây lắc ổn ăn xong cô vợ Được chết rồi lại cái như dương trong bố khí Và hai khi là Bằng hai cái đăng thá Ông chạy chết cái chùa dương à Ông cao chết cái trong chùa dương à Thá biểu ở trong cái trong chùa dương à Bên đây dương có trong chùa cái đây Dương trong mà cái khơi ở cái thừa cái khơi thá Dương có miên Sẽ tệ xăm phân chân nhạc miên càng này cái tu này tí Không cần phải thá nạ dương không không cần ở phần năng á Và chia chiêng thá chúng ta phải cho một chiếc ở cái mưa khơi cái khi đăng kiểm đăng gửi cho mai dương đó tập ngay nữa những bên cái là thẻ khung đó bạn đào về cho một chiếc cái đập chế cái điện học giỏi đó បាទខ្ញុំសូមអរគុណលោកអង្គលឹមមានមនុស្សមួយចំនួនមិនដឹងជាស្មោះស្មាក់ប្រោប្រាច់ស្លាប់រស់ជាមួយលោកសំរងស៊ីពិតប្រាកដឬជាមនុស្សចង់សម្លាប់ជីវិតនយោបាយលោកសំរងស៊ីទេបានជេរប្រមាថរូបលោកថាមកពីលោកហាក់ដូចជាមិនចូលចិត្តលោកសំរងស៊ីមិនចង់បានលោកសំរងស៊ីនៅក្នុងបក្សសង្គ្រោះជាតិតើការចោទនេះមានការពិតខ្លះឬទេបាទបើក្នុងនេះគេមិនឃើញចង់ចង់ហើយគេចង់ឃើញវាផលប្រយោជន៍តែថាដែលគេចង់បានហ្នឹងអាខ្ញុំអត់មានគេថាគេជួយអីវានឹងតែគេជឿទេបាទប៉ុន្តែពួកខ្ញុំដឹងថាទូនីតិប្រាក់កិច្ចដែលខ្ញុំត្រូវធ្វើដើម្បីជាតិហ្នឹងពួកគេចោទក្នុងតាមផានបាយចង់ប្រាក់ខ្ញុំបាទខ្ញុំធិនយុរ៉ុបត្រូវគេចង់បានតំណែងគេហ្នឹងបាទពួកខ្ញុំមានផលិតភាពនឹងធ្វើជារដ្ឋមន្ត្រីនៅ ក្នុងប្រភេទពីក្រាស់ឆ្នាំដែលខ្ញុំធ្វើហ្នឹងមកដល់ដល់ស្ពីលខ្ញុំហ្នឹងហើយខ្ញុំបានធ្វើអស់ហើយដែលខ្ញុំធ្វើក្នុងឆាជួនយោបាយជាអន្តរជាតិនៅក្នុងរដ្ឋវិទ្យាល័យហ្នឹងបាទហើយខ្ញុំបានធ្វើសកម្មភាពនយោបាយយ៉ាងខ្លាំងណាដោយជាមួយនឹងកម្រិតជាតិនៅអូស្ត្រាលីហ្នឹងជាមួយការសមាជិកសភាអូស្ត្រាលីជាតិបាទដូច្នេះខ្ញុំអត់មានមហិច្ឆតាទៀតទេប៉ុន្តែដែលខ្ញុំអន្តរជាតិហើយមិនសប្បាយចិត្ត
មកធ្វើអីឲ្យពេញទំហឹងសម្រាប់ខ្មែរហើយខ្ញុំយល់ថាខ្ញុំដូចជាជពាក់គុណហើយពិសេសក៏ខ្ញុំបានទៅព្រោះនៅខែ3មករានៅ2013ហ្នឹងខ្ញុំនៅក្រុមហ៊ុនពេញហ្នឹងទៅពេលគេសម្រាប់កម្មករ5អ្នកហ្នឹងបាទខ្ញុំដឹងគេសម្រាប់ច្រើនជាងហ្នឹងបាទហើយខ្ញុំមកពីគណៈកម្មការបាក់កម្មករបាទដល់ក៏ឃើញអញ្ចឹងខ្ញុំវារយះបែដងប៉ុន្តែជាងនឹងទៀតពេលដែលហ៊ុនសែនសម្រាប់កម្លីតែពេលក្រោយគាត់ពីនៅជាមួយខ្ញុំមួយខែនៅអូស្ត្រាលីដែលផ្លាស់ប្ដូរយោបល់គ្នាគិតគូរវិញថាគឺយ៉ាងម៉េចសុខខ្មែរគឺថាខ្ញុំទ្រាំតែបានមកបាទហើយដោយពាក្យអង់គ្លេសគេថា when you turn your back you know for the evil will prevail បាទដែលយើងតែជាមនុស្សល្អយើងតែជាមនុស្សគិតពីជាតិហើយយើងបែរក្នុងដាក់ជាតិយើងដែលកំពុងតែកសាងគឺបងប្អូនលឺអត់អារ៉ែនគីមអីលឺអត់ឯងកុំចេះតែថាហុងលីមនឹងមកលឹកពេញគីពងគីឡូហ៊ុនសែនណាមែនទេឯងមានលឺទេអំបាញ់បាញ់ហ្នឹងហុងលីមនេះបាននៅតែដាក់ការចោទប្រកាន់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសម្លាប់កែមលីដែលជាយុទ្ធមិត្តដ៏ល្អរបស់ហុងលីមឯងបានលឺអត់ឯងកុំចេះតែលៀបពណ៌គ្នាឯងណាគ្នាឯងតើយីអានេះអត់រោវិធីការពារគ្នាវាទេអានេះគិតតែជន់គ្នាវាថែមកកនកាពួកអដែលអានេះឥឡូវយើងស្ដាប់បន្តពួកអង់គ្លេសឆានដល់ធីនដេថេហ្នឹងយើងកាន់តែខ្លាំងឡើងដូច្នេះយើងមិនអាចទេយើងខុសមកដូច្នេះអ្នកណាតាជាអីហ្នឹងគឺថាអីតាខ្ញុំលោកសំនឹងស៊ីគាត់ដឹងខ្លួនគាត់ណាស់ហើយបាទខ្ញុំអត់ទីហួរមួយចាក់តែពីនឹងថាតាខ្ញុំគោរពខ្ញុំគិតគូរពីគាត់យ៉ាងប៉ុណ្ណោះក្នុងពេលដែលគាត់លៀនលែងពីគណៈបក្សប្រជាជាតិបាទខ្ញុំមិនចាំថ្ងៃខែទេគឺហើយពេលនោះវាថាពួកពេលនោះខ្ញុំដឹងថាបើសិនកុំលាគេនឹងបិទគេនឹងដាក់ទណ្ឌកម្មកណ្ដាលគណៈបក្សប្រជាជាតិបាទដូច្នេះគាត់ស្ម័គ្រចិត្តចុះជួយមានដំណែងហ្នឹងបាទហើយយើងខ្ញុំទាំងអស់គ្នាខ្ញុំបានធ្វើសម្ភារផងតែពេលនោះគឺថាយើងគោរពនៅវិរៈភាពរបស់គាត់ក្នុងការស្ម័គ្រចិត្តតែបងប៉ុន្តែពេលដល់ហើយគឺថាគាត់ធូរដំណើរមកដល់ក្រុង4ហើយពួកខ្ញុំនៅក្រុង4មិនដែលធ្វើទេបាទហើយគឺកំពុងតែរំលឹកគុណគាត់ដែរជឿទេបាទខ្ញុំពេលហ្នឹងគឺជួលបឹស2បាទដល់មនុស្សទៅទទួលគាត់ដល់ airport ពេលគាត់ទៅដល់ឆ្លប់ទទួលសំយ៉ាងស៊ីបាទដើម្បីមិនខាញ់សារឲ្យរដ្ឋាភិបាល day train ហ្នឹងហ្នឹងដេតឆាននេះថាអ្នកឯងមិនអាចធ្វើអញ្ចឹងបានទេចំពោះប្រធានគណៈបកមួយដែលនឹងទៅជាអនាគតនាយករដ្ឋមន្ត្រីរបស់ប្រទេសកម្ពុជាគឺទៅពីគោលការណ៍ទេបាទយើងគិតពីមុនគាត់គ្រប់គ្រងសំយ៉ាងស៊ីគឺថាហើយលឺអត់ក្នុងលក្ខណៈនយោបាយហើយដូចជាខ្ញុំទៅមានការចាំបំពេញ plan ធ្វើបាបគ្រឹះអីគាត់ហើយយើងគិតគូរវិធីឲ្យពេលនោះដែរខ្ញុំនាំគាត់ទៅជួបរដ្ឋមន្ត្រីទី1របស់ខ្ញុំ
ខ្ញុំជួបណាស់នៅគាត់ទៅជួបណាស់នៅអ្នកមុខអ្នកការសំខាន់សំខាន់ក្នុងប្រទេសអូស្ត្រាលីដូច្នេះយើងបានធ្វើការចិត្តដល់គ្នាណាស់បាទយើងស្គាល់ចិត្តគ្នាខ្ញុំដឹងពីចំណុចខ្សោយរបស់គាត់ពីចំណុចខ្លាំងរបស់គាត់ប៉ុន្តែជាតែក្នុងចំណុចនេះគួរបន្ថែមថាថែមមើលអីបងប្អូនយើងជាទូទៅក្នុងការធ្វើនយោបាយនេះឬក៏ក្នុងការចាប់អរំនយោបាយនេះឬក្នុងការដើរតាមអ្នកដឹកនាំនេះព្រិចថាតាមម៉េចអ្នកនយោបាយឬក៏អ្នកមេដឹកនាំនយោបាយមិនមែនមានតម្លៃយូរអង្វែងរាប់រយសិបឆ្នាំទេឬអត់គឺថាតម្លៃឬសេចក្តីត្រូវការរបស់មេដឹកនាំនយោបាយទៅតាមកលក្ខទេសៈនៅតាមពេលវេលាខ្ញុំគោរពពីវិរៈភាពគាត់រហូតដល់គេចង់សម្លាប់គាត់នៅណាគេបោះក្របបែកឯនៅណាមុខមកទីរបស់គេចាស់នឹងដឹងថាគាត់បានបង្កើតណាគាត់ជាអ្នកបណ្ដាំផ្ដាំគណៈបកចំណាតស៊ូណាខាងខ្លួនឯងដល់បានប៉ុន្តែប្រហែលជាមកដល់ឥឡូវនេះយើងយ៉ាងហោចណាស់10ឆ្នាំកន្លងហ្នឹងគាត់វាហួសផុតរយៈពេលណាហួសរយៈផុតរយៈពេលដែលជាណាតែជាណាដឹកនាំការតស៊ូនៃគណៈបកប្រឆាំងហើយយើងទៅតែមានកិត្តិយសហើយគាត់ក៏បានខ្សែខ្លួនឯងក្នុងថ្ងៃទី17ខែ3នៅក្រុងនេះឯងហ្វីលាដែលផ្ញើហ្នឹងតែគាត់នឹងចុះចេញមានមុនដំណែងហ្នឹងបាទហើយខ្ញុំគិតថាអស់ជាទីហោចជាស្ដាយមួយនៅក្បែរសុខយើងហ្នឹងឬអត់សុខថៃនេះទៅបោះចោលថ្មីនេះហើយយើងឃើញអភិឬដែរទេហុងលឹមនៅតែទន្ទិញដល់ដែលថាសំរងស៊ីលមមចូលនិវត្តន៍ហើយហុងលឹមនៅតែរំលឹកថាសំរងស៊ីបានចេញពីមាត់ខ្លួនឯងថាគាត់អាយុ70ឆ្នាំទៅហើយត្រូវតែចូលនិវត្តន៍ហុងលឹមរំលឹកហើយរំលឹកទៀតបងប្អូនឮដែរទេអូខេដោយសារតែយើងនៅមានសម្ភារណាយើងនៅមានសម្ភារមួយទៀតណាដូច្នេះខ្ញុំសូមបញ្ចប់បទសម្ភាររបស់ហុងលីនត្រឹមប៉ុណ្ណេះអូខេឥឡូវសរុបសិនមុននឹងចូលដល់ទ្រង់ធម្មិកោបន្តិចទៀតនេះគឺពួកគេទៅសម្ភាសមួយទៀតនៅកន្លែងដដែលគេដូរគ្នាម្ដងម្នាក់ហើយបដូរវិធីកបដូរអ្នកសម្ភាសហើយនឹងបដូរអ្នកដែលត្រូវសម្ភាសទៅជាទ្រង់ធម្មិកោវិញឥឡូវសរុបអូខេសួស្ដីអាទីសេងហ្អែងកុំទៅជេរហុងលីមណាហុងលីមហ្នឹងគឺជាគ្រូរបស់ហ្អែងហើយដែលធ្លាប់ថាជាវីរៈជនស្នេហាជាតិតើបងប្អូនស្ដាប់បទសម្ភាសរបស់ហុងលីមដែលអង្គពុកប្រាយរបស់យើងចាក់រំលែកចែកជូនបងប្អូននេះតើបងប្អូនយល់ដូចម្ដេចដែរសម្រាប់អង្គពុកប្រាយរបស់យើងបានស្ដាប់ពីរបីដងមកហើយយើងនៅតែសម្លឹងឃើញថាហុងលីមពិតជាមានចេតនាចង់ឲ្យសំរងស៊ីចុកចេញមែនហុងលីនពិតជាមានចេតនាបណ្ដេញសំរងស៊ីឈប់ឲ្យធ្វើនយោបាយមែនបងប្អូនឯកភាពដែរទេម្ដងទៀតយោងបាត់សម្ភារអំបញ្ញមិញសរុបមកវិញមកសរុបហ្មងតើហុងលីនពិតជាមានចេតនាចង់កំចាត់សំរងស៊ីឲ្យចេញឲ្យផុតអំពីគណៈបកសង្គ្រោះជាតិមែនដែរទេឲ្យវាច្បាស់ឃើញទេមែនឬមួយក៏មែនរ៉េនគីងវាថាហុងលីននឹងឈួតទេអើចុះអ្នកផ្សេងសុផាថាដណ្ដើមប៉ខ្មោចកុំអាននិយាយពីរឿងដណ្ដើមប៉ខ្មោចឬមិនប៉ខ្មោចព្រោះអានេះវាយើងចាត់ទុកថាវាជាចលនាប្រឆាំងទៅចុះបាទបន្តិចទៀតនេះគឺដល់វគ្គធម្មកោធម្មកោក៏បានទទួលស្គាល់ថាគណៈបកសង្គ្រោះជាតិពិតជាបានត្រូវរលាយបាត់ហើយគាត់មិនអាចគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទៀតទេគាត់ខ្លាចខុសច្បាប់នេះគឺជាសម្ដីធម្មកោធម្មកោអត់
គាំទ្រគណៈបកសង្គ្រោះជាតិឲ្យនៅមានជីវិតទៀតទេណាសូមស្ដាប់បទសម្ភាសជាមួយនឹងធម្មកោម្ដងបាទលោកដានីជាទីមេត្រីសារព័ត៌មាននៅ Cambodia Daily នៅថ្ងៃនេះគឺយើងបានមកដល់ទីក្រុង Philadelphia នៃរដ្ឋ Pennsylvania ហើយនៅពេលនេះយើងបានជួបជាមួយនឹងព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោដែលព្រះអង្គកំពុងមកទស្សនកិច្ចនៅក្នុងទីក្រុងនេះដើម្បីជួបជាមួយក្រុមប្រជាពលរដ្ឋនិងសហគមន៍ខ្មែរក្នុងទីក្រុងនេះបាទថ្វាយបង្គំបងយ៉ាងមិនដែរដំណើរយាងទស្សនកិច្ចរបស់ព្រះអង្គបេសកកម្មរបស់ព្រះអង្គនៅក្នុងសហរដ្ឋអាមេរិកលើកនេះតើបានលទ្ធផលជាផ្លែផ្កាយ៉ាងណាដែរសម្រាប់សហគមន៍ខ្មែរនៅទីនេះខ្ញុំសូមទូលោកសារណាខ្ញុំមុននឹងចូលទៅក្នុងបទសភាខ្ញុំសូមនិយាយមួយម៉ាត់ចំពោះសារព័ត៌មានកម្ពុជាដែលគាត់ទីមួយខ្ញុំមានការសោកស្ដាយណាស់ដែលរាជរដ្ឋាភិបាលបានធ្វើទុកកម្ពុជាដែលហើយនឹងជាពិសេសរញ៉ែកូនលោកអាណដាកេសែអេតទូលអំឡែងជារញ៉ែនយោសពរមីកម្ពុជាដែលនឹងពីព្រោះកម្ពុជាដែលនឹងជាសពរមីកើតឡើងមុនគេនៅពេលដែលរញ៉ែក្រោយពីកិច្ចប្រពៃទីក្រុងប៉ារីសអានឹងខតទី1ខតទី2លោកអាណដាកេសែលោកមានគុណនៅលើរញ៉ែបងប្អូនខ្មែរជាច្រើនក្នុងរយៈពេល20ឆ្នាំដែលគាត់បានកាន់កាប់កម្ពុជាគាត់បានរៀបចំមូលនិធិរបស់គាត់ហើយមូស្គីតូណេតរបស់គាត់នឹងជួយរញ៉ែបងប្អូនជនរួមជាតិនៅស្រុកខ្មែរដែលរញ៉ែមានជំងឺគ្រុនចាញ់នឹងគឺរញ៉ែខ្ញុំសូមចូលឱកាសថ្ងៃនេះខ្ញុំសូមសម្ដែងនៅសេចក្តីកតញ្ញូរបស់ខ្ញុំចំពោះអ្នកណាទីជានេះគាត់អរគុណ Cambodia Daily Sun តាមទៅពីរញ៉ែគូនរបស់អ្នកណាថារញ៉ែខ្ញុំមានការសោកស្ដាយណាស់ដែលរញ៉ែនេះហើយនឹងខ្ញុំសូមគ្រប់គ្រងឲ្យមានសពតមានកម្ពុជាដែលរស់សាជាថ្មីកណាស់ហើយឥឡូវដល់បេឆ្លៃទៅលើរញ៉ែសម្ដួរបស់លោកសារ៉ាតាខ្ញុំមករញ៉ែសារ៉ាតាអាមេរិកនឹងខ្ញុំអត់មានគូនបំណងមកជួបសហគមន៍ឬមួយមករញ៉ែចូលរួមវិទ្យាសាជាណៃទេតែលោកគូនបំណងច្បងរបស់ខ្ញុំពីនោះខ្ញុំគ្រាន់តែមកសួរសុខទុក្ខអពុកមីរបស់ខ្ញុំខ្ញុំនៅសល់អពុកមីតែមួយគត់ណាខាងខាងអពុកនៅរញ៉ែរស់នៅខាងលំបិចហ្នឹងប្រសិនថាគាត់ចាស់ទៅហើយគាត់ជ្រាហើយហើយនឹងខ្ញុំមិនដឹងថាខ្ញុំមានឱកាសណាជួបគាត់ទៀតដូច្នេះខ្ញុំសម្រេចចិត្តមកសាកសួរសុខទុក្ខគាត់ពេលដែលបងប្អូនខ្មែរនឹងថាខ្ញុំមកគាត់ស្អើលឺស្អើលឺបើកវលីមទៅទៀតអស់ជាងខ្ញុំណារៀបចំវិទ្យារៀបចំជំនួបជាគ្រូសាទៅតាមផ្ទះអីយ៉ាងទៅលឺនៅហើយនឹងថាមើលទៅគេមានការសុបាយមានការកក់ក្ដៅមានការកក់ក្ដៅក្រែងនោះថាទួយ៉ាងណាក៏ដោយមានរញ៉ែមន្ត្រីអតីតមន្ត្រីជាន់ខ្ពស់របស់អតីតគណៈបក្សប្រជាជាតិមករញ៉ែលើកឡើងអំពីបញ្ហាជាតិអំពីបញ្ហាដែលថត់មកហើយហើយនឹងរញ៉ែរោគដំណោះស្រាយក្នុងអនាគតដូច្នេះរញ៉ែខ្ញុំឃើញថាមានការស្វាគមន៍ទាំងរញ៉ែលោកហុងលីមនិងខ្ញុំនឹងជាកក់ក្ដៅចំពោះសហគមន៍ហើយនឹងរញ៉ែបងប្អូនខ្មែរដែលបានរញ៉ែដែលបានជួបបងចាស់ស៊ីសវត្តធំកៅមានការលើកឡើងពីសហគមន៍ខ្មែរមួយចំនួនហើយពីក្រុមអ្នកគ្រប់គ្រងលោកសំរងស៊ីនិយមបានចោទប្រអងចាស់ហើយនឹងលោកហុងលីមនិងលោកនីសវណ្ណរាយនឹងថាកំពុងតែរួមគ្នាប្រមូលផ្ដុំគ្នាក្នុងការបណ្ដេញលោកសំរងស៊ីចេញពីប្រធានគណៈចេញពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិហើយសប្ដាហ៍ថ្ងៃនេះតើជុំវិញបញ្ហានេះបងមានប្រតិកម្មយ៉ាងណាដែរជុំវិញការលើកឡើងការចោទប្រកាន់នេះជាផ្លូវការអស់គណៈបក្សសង្គ្រោះជាតិទៅហើយណាហើយជាផ្លូវការខ្ញុំអត់មានសិទ្ធិនិយាយអំពីគណៈបក្សសង្គ្រោះជាតិតទៅទៀតទេណាខ្ញុំនិយាយអញ្ចឹងទៅកាន់រិញមន្ត្រីគណៈបក្សប្រជាជនដើម្បីអីដើម្បីដល់ពេលខ្ញុំត្រឡប់ទៅវិញក៏បើឲ្យខ្ញុំខំពេកដូច្នេះរិញសូមបញ្ជាក់ទៅថាខ្ញុំអត់មានសិទ្ធិធ្វើនយោបាយហើយនឹងខ្ញុំមិនអត់អធិប្បាយបងប្អូនលើកដែរទេត្រង់ធម្មកោបានបន្លឺសំឡេងយ៉ាងច្បាស់លាស់ថាលោកអត់គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទេ
chia phơi cá cả nã bạc sông cô chiết ban slap bạc hỏi ban rồi liên bạc hỏi lư đại tỷ hai quát bản thay tha xong bản lơ biết đi ai lư đòn một trai cả nã bạc phải chia chân phong bố quát khai quát khai kê thơ túc bốc mà nênh quát bê quát tà lắp mốc thì krong phụ nông bình vinh thâm thời thâm thời trống thom bị cào chẹt chập bạp dưng chập bạp bị pro quát cầm bông tài ru nơi cào đầm bôl này chập bạp chẳng quạt trơ tài prao bị ỏi bán tâm trời bê na quạt con trô quạt prao bị con trô cả nạn bạc sẵn cứu chiệt cứ quát là mơ nâng sao cầm rồi bỏ tà la ca cầm bùn chẳng quát ca chương ốc mà dân cái hỏi thà nó cái ca chương ốc hỏi xe hỏi tại ca chương ốc rồi bỏ quát bàn nây thà quát tổ tu score chấm bắp rồi bỏ bà tên đi ai nét đài là tay tay bà chăng chỉ mùi nâng chức bạc bà chăng chỉ mùi ra thập bị bà bà chăng chỉ mùi nâng tà la cả bộ ở nâng cứ chìa bộ để luôn nâng cậu chức bạc bộ viên nâng cậu sọc cậu bà tê vì ách chốc nâng cậu đầm bồ nây ra thạc thông mà nâng bà tê cam phụ chìa tê chân vì mình nâng ấy thở khát bởi vì nâng ảm rơi cho nó không viên nơi Osali nó đang viên nơi dọc hẻ ngày nó đang tại trung thom bị cào rồi thằng ngày quạt ở ruộng nơi tì krong phnom penh chẳng quạt squal tất tập hiệp chắc ba quạt squal cá bật chắc ba ok đại tỷ ban lư để ớt bánh mình ok là giờ ta quạt to sự cam phết của bác tây tạng một đây cái nạp sông cửa chiết để với sự cam phết của ông niêm cái nạp sông cửa chiết đôi sông cửa chiết đôi luôn là lời khó thì muối khó thì pi trong cái chọn miên khôn bẩm nong đinh bẩn đinh nhận nan nhận này thì là bớt sơn thì dân nghĩa tới cơi vịnh ông pi là nghề lên từ polica bosnau trăm pi quan đọc bay cầm lòng mà đi dân khơi nhái tha cái nạp bạc chiết cái nạp bạc của trắng nè sư tử chín hai năng tam bồ đề miên mà chúng nuốt thật chín hai hai năng hiệp chốc chay được bao cái đạo bảo chàng sanh phật độc bấy thật tư lưỡi thật tư lưỡi sanh mặc ký rôm rôm khnề đối chín đây nhà bậc sơn chi dương trong ở miên cái đạo bảo chàng mui để ai năng chú tu độ cả pháp đồ chín chín nốt nè tam cả chín chín nốt cứ dương mình ai năng đây nhà đây nhà ní đây nhà đu tuột trâu nhà ní tuột trâu là đủ tề nè đối với nơi đây nhà ca để trao tập can mà lưu được trong nắng cứ về ở dưới thôi vì thế trong sông cho ông ca thực ra thật chỉ bay từ lưu sanh ca sanh phiền sắp tới nụ không cái tha ở tây tạng bạc và trắng bạc bạc nè tam ca yêu khơi được bạc trong ở miền bạc bạc nè thì okay. Mình ca phải cầm được mình ca phải cầm được bữa sáng thì dân mới tới cột đá được nè cột đá từng là nhà lục thiên sông răng xí cột đá từng nhẹ đây mình quan tro lục thiên sông răng xí cột đá được nhiệt bếp bật trong bàn này trong bàn cặp lạc đố rồi bộ ở đây nhà ok trong nốt đi trong thom bị cào quạt prà bị thá cái nắp bạc sông khu chiết ắt bạch bạc thì tì còn tại vì dơ ắt thử kia mà bọn dơ thầm bạch mình dơ chất kia có thật bạch bạch vì còn thả vì ắt thử kia anh biết nâng cứ miền đây tại môi tế trung thòm bị cao mến được môi còn mến mình trâu kia vì sao mà nâng cao bạch bạc này vì sao mà vì miền vì miền này chẳng
បែកបាក់មិនត្រូវគ្នាឆ្លោះគ្នាអានឹងវិន័យតែមួយហ្នឹងមែនឬមិនមែនអូខេយើងតាមបន្តគណៈថ្លៃការនឹងមានតែ2-3ចំណុចទេចំណុចទី1គឺដោះលែងលោកវិធានកឹមសុខាជាដាច់ខាតជាបន្ទាន់និងច្រើនចោលគ្រប់ការចោលទៅលើលោកវិធានកឹមសុខាអានឹងគឺជាទស្សនៈមួយចំហោមួយរបស់អន្តរជាតិដែលខ្មែរយើងគួរតែវិលមករិញកម្មមកវិញគ្រប់គ្រងរិញការដោះលែងលោកវិធានកឹមសុខាបន្ទាន់ទី2ធ្វើយ៉ាងម៉េចឲ្យមានគណៈបកប្រឆាំងសាជាថ្មីពីព្រោះយើងមិនអាចនឹងកសាងលទ្ធិប្រជាធិបតេយ្យពេលណាដែលអត់មានគណៈបកប្រឆាំងទេខទី3គឺធ្វើម៉េចឲ្យមានអង្គការសង្គមស៊ីវិលឯករាជ្យនិងសាព័ត៌មានឯករាជ្យដែរដូច្នេះយើងមានមូលដ្ឋានហើយហើយនឹងយើងត្រូវតែរៀបចំសកម្មភាពណាជាអហង្សាជាសន្តិវិធីណាឲ្យសន្តិវិធីដើម្បីអីដើម្បីទៀមទាអ្វីដែលអន្តរជាតិស្ម័គ្ររញ៉េគ្រប់គ្រងណាហើយនឹងហើយដែលខ្ញុំថារញ៉េយើងមានផ្លូវដែរក៏ប៉ុន្តែរហូតមកដល់ថ្ងៃនេះយើងវង្វេងអ្វីទៅខ្វែងគំនិតគ្នាល្វល់តែឆ្លោះគ្នាឆ្លោះគ្នាហើយបាច់បាក់គ្នាខ្លួនខុសគ្នាណាអាយ៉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 ាតែគ្នាចុះឡើងហើយនឹងអត់ព្រមវិលត្រឡប់មករញ៉េគុលកាគុលដៅរបស់យើងគុលដៅរបស់យើងផ្លាស់ប្ដូរណាជាតិដាច់ខាតត្រូវតែផ្លាស់ប្ដូររបបហ៊ុនសែនពីព្រោះបើសិនជាយើងមិនផ្លាស់ប្ដូរទេគឺប្រទេសកម្ពុជាអស់មានអនាគតហើយដូច្នេះអានឹងយើងត្រូវតែយកអានឹងជាមូលដ្ឋានយើងត្រូវតែខិតខំរៀបចំធ្វើការផ្លាស់ប្ដូរអតិសិញហើយមិនតែជេរត្រង់ធម្មកោហើយមកជេរអញវិញអញគ្រាន់តែជាអ្នកលើកឡើងអ្នកចាក់ឲ្យសំឡេងរបស់ត្រង់ធម្មកោឲ្យហើយស្ដាប់ឯតាហើយអញមានតកាត់តអានេះណែសំឡេងរបស់ទងធម្មកោនឹងសំបីតមកក្អឹកក៏អត់ដែរហើយមិនលឺគាត់និយាយអត់គាត់ថារវល់តែវង្វេងសំរងស៊ីរវល់តែបែកបាក់គ្នារវល់តែឆ្លោះគ្នាអារវល់តែវង្វេងវល់តែអត់ត្រូវគ្នាអត់ព្រមងាកមកសាមគ្គីគ្នាអាវាមានតាក់ទងអីជាមួយអញអញអត់ដឹងទេអញមានចូលហ៊ុនជាមួយពួកឯងទៅបែកបាក់ជាមួយពួកឯងពីកាលអត់ទេរឿងអីឯងមកជេរអញមែនទេប្រិមិត្តណោះអានឹងវាអញ្ចឹងណាអូខេឈប់ស្ដាប់ត្រង់ធម្មកោឥឡូវនេះយើងមានអំបញ្ញមិញយើងស្ដាប់ភិក្ខីខាងពួកសំពួកកឹមសខានិយមនិងពួកកែមលៃនិយមឥឡូវនេះខ្ញុំសូមគោរពអញ្ជើញប្រិយមិត្តទាំងអស់គ្នាផ្ទៀងស្ដាប់មនុស្សសំរងស៊ីនិយមម្ដងតើពួកគេបើកការវាយប្រហារទៅលើហុកលីមអាម៉េចដែរចង់ដឹងដែរទេខ្ញុំសូមអធិស្ឋានព្រោះខ្ញុំអត់ស្គាល់មនុស្សម្នាក់នេះទេតែគ្រាន់តែដឹងថាមនុស្សម្នាក់នេះដែលខ្ញុំរៀបដំណឹងចាក់ឲ្យបងប្អូនស្ដាប់នេះគេគឺជាអ្នកមុខអ្នកការនៅក្នុងជួរចលនាប្រឆាំងរបស់សំរងស៊ីអញ្ចឹងសូមបងប្អូនស្ដាប់ណាទៅណាបាទហើយនេះសូមក្រាបថ្វាយអង្គព្រះធេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនហ្នឹងជាលោកហ្នឹងឈ្មោះអីទេទាំងក្នុងស្គាល់ឈ្មោះជួយកមិនផងជាទីគោរពរាប់អានបាទខ្ញុំបកការណាខ្ញុំបាទសូមឆ្លើយតបទៅនឹងប្រសាសន៍របស់លោកហុងលីមតែបានលើកឡើងម្ដងជា2ដងអំពីបញ្ហាថវិកាទូរទស្សន៍របស់គណៈបក្សសង្គ្រោះជាតិលោកសួរដេញដោលចាក់ឫសចាក់ឫសចាក់គល់រឿងថវិកាគណៈបក្សសង្គ្រោះជាតិថវិកាទូរទស្សន៍របស់គណៈបក្សសង្គ្រោះជាតិនេះខ្ញុំបានតាមដានម្ដងទី2ដងបាទពីយប់មិញឃើញនៅឯទីក្រុងលូវែល
នៅសពៅមាននៅទីក្រុងលូវែលរដ្ឋម៉ាសាឈីសេតនោះលោកក៏បានលើកឡើងអំពីបញ្ហាថវិកាទូទៅព្រះអតីតរបស់គណៈបក្សសង្គ្រោះជាតិនេះដែរហើយថ្ងៃនេះទៀតសោតថ្ងៃអតីតទី12ខែឧសភាឆ្នាំ2019នេះដែលទៅពង្រឹងបញ្ចប់ហើយថ្មីថ្មីនៅវត្តប្រពុតរាំងសីទីក្រុងភីឡាដែលភីរ៉តផេស៊ីវញ៉ាដែលទៅបញ្ចប់ហើយថ្មីថ្មីនេះគឺលោកបាននិយាយទៀតបានលើកឡើងទៀតអំពីបញ្ហាថវិកាទូទៅព្រះអតីតរបស់គណៈបក្សសង្គ្រោះជាតិនេះខ្ញុំសូមឆ្លើយតបទៅលោកបាទលោកហុងនីមថាលោកមិនបាច់ចង់ដឹងអំពីបញ្ហាគុលបញ្ជីគណៈនីលេខប្រមាណលេខប្រមាណដាក់តម្កល់នៅធនាគារណាធនាគារធនាគារណានោះទេមិនមកឲ្យគេដឹងអញ្ចឹងបាទហើយលោកត្រូវគិតថាចំពោះបញ្ហាថវិកាទូទៅព្រះអាទិត្យក៏ដូចជាការផ្សេងផ្សេងរបស់សប្បុរសជនផ្សេងផ្សេងដែលបានជួយជីវភាពកទៀនទៅដល់គណៈបក្សសង្គ្រោះជាតិអាហាគឺថវិកាទាំងអស់នោះស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកប្រធានកម្មសខាអញដែលជាប្រធានគណៈបក្សសង្គ្រោះជាតិពីព្រោះថាហេតុអីបានជាអញអាយ៉ាបងប្អូនលឺទេអ្វីដែលខ្ញុំចងចាំមិនភ្លេចទេលើកមុនមានមន្ត្រីជាន់ខ្ពស់ម្នាក់បានឆ្លើយប្រាប់សាធារណជនថាលុយនោះគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់អរិយណែលោកណានោះយ៉ែមពុនរិទ្ធហើយនឹងយឹមសវណ្ណហើយនឹងអ្នកណាទៀតនោះសមាជិកសញ្ញេដល់ទៅ3នាក់ទៅបើកលុយនឹងបានគ្មានឈ្មោះកឹមសុខាទេពីព្រោះកឹមសុខានឹងក្រោយពេលដែលគាត់ត្រូវគេចាប់ខ្លួននោះគឺរាល់កិច្ចការគ្រប់គ្រងហិរញ្ញវត្ថុរបស់គណៈបក្សសង្គ្រោះជាតិបានត្រូវផ្ទេរឲ្យមកលោកយឹមពុនរិទ្ធអស់ទៅហើយហើយបានគេដាក់ទុកនៅធនាគារមួយយ៉ាងធំធៅមែនដែរទេខ្ញុំធ្លាប់យកមកចាក់ជូនបងប្អូនដែរតែឥឡូវអាមសៀម្នាក់នេះស្រាប់តែចេញមុខមកនិយាយថាវាជាភារៈទទួលខុសត្រូវរបស់កឹមសុខាអេឥឡូវយើងស្ដាប់គាត់បន្តទៀតមើលក្រែងលោគាត់ទៅឃ្លីខាងក្រោយទៀតគាត់មានការប្រែប្រួលយ៉ាងណាអូខេណាប្រិមត្តណាសូមមេតាផ្ទៀងស្ដាប់មួយម៉ាត់មួយម៉ាត់របស់ពួកនេះឲ្យបានច្បាស់លាស់ស្ដាប់បន្តខ្ញុំថាដូចនេះពីព្រោះថាលោកសំរងស៊ីលោកបានលាលែងចេញពីទូនីតិជាប្រធានគណៈបក្សសង្គ្រោះជាតិហើយអូខេដូច្នេះរាល់បញ្ហាផ្សេងផ្សេងបញ្ហាថវិកាផ្សេងផ្សេងរបស់ទូរទស្សន៍ក្តីទូតបញ្ហាថវិកាទូតព្រះអតិថិរបស់គណៈបក្សសង្គ្រោះជាតិក្តីបញ្ហាថវិកាជំនួយសប្បុរសជននានាផ្សេងផ្សេងអីដើម្បីជួយទ្រទ្រង់គណៈបក្សសង្គ្រោះជាតិផ្សេងផ្សេងគឺលោកត្រូវទៅសួរលោកប្រធានកម្មសខាបាទចុយចាំបាទជំរាបជូនទៅលោកហុងលៀមផ្លៃចេះទៅចាំបាទកុំឲ្យលោកចេះតែឆ្កឹះឆ្កៀលសួរចាក់ដោតរឿងនឹងកបៃកបុកអស់នឹងម្ដងជាពីរដងគឺថាអត់មានបានកាយទេព្រោះប្រជាជនអ្នកគាំអញអូអញសុំសោយមួយចុះអាពួកនេះវាធ្វើការយ៉ាងម៉េចទៀតហ្នឹងគ្នាវាតែប្រមាណគ្រាប់មូសុខួរបកស្រាយផ្សេងថាលុយនឹងអត្តនាទេបងប្អូននៅក្នុងកណ្ដាប់ដៃរបស់យើងទាំងអស់ថ្ងៃមុននោះវានិយាយផ្សេងទៀតវាថាសូមបងប្អូនកុំបារម្ភលុយ800,000 700,000ដុល្លារនោះនៅសល់ប្រហែលជា500,000ទេព្រោះគេយកទៅចាយទិញដីទិញធ្លីរត់ច្បាប់រត់ទ្រព្យអីណានោះអស់ទៅហើយជាង200,000
ហើយសុំឲ្យបងប្អូនទាំងអស់គ្នាឈប់ឆ្ងល់ទៅលុយនោះអត់ទៅណាទេឥឡូវអាមសៀកនេះមកឆ្លើយទម្លាក់ទៅឲ្យកឹមសុខាលោកម្ចាស់ឲ្យហើយកឹមសុខាគ្នាគេដឹងអីអានឹងបានន័យថាម៉េចនេះគឺជាភិក្ខីខាងសំរងស៊ីគេលេងក្បាច់នឹងមកហើយបងប្អូនយល់ថាម៉េចដែរអានឹងបានជាអង្គប្រុសប្រាជ្ញរបស់យើងថាវាដល់ពេលដែលពួកនេះខ្ទេចខ្ទាំអស់រលីងឥឡូវនេះគឺវាកំពុងតែពាក់កងអាមួយបកគោលខៀវអាមួយបកគោលក្រហមកំពុងតែច្បាំងគ្នារវាងសំរងស៊ីនិងកឹមសុខាស្របពេលដែលសំរងស៊ីនិងកឹមសុខាសំរងស៊ីបានស្រែកថាគាត់ហើយនឹងកឹមសុខាជាមនុស្សតែមួយវាគ្រាន់តែជាការកុហកទេដឹងហើយជាក់ស្ដែងអញ្ចឹងសួរថាស័កសមស័កសមជាអ្នកទទួលខុសត្រូវលើលុយលើញើសឈាមរបស់ប្រជាពលរដ្ឋដែរទេអាមួយរុញទៅអាមួយខាងកឹមសុខាសួរថាតើលុយនោះតើណាអស់ទៅពីព្រោះកឹមសុខាគាត់បានក្រោយពេលដែលគាត់ជាប់គុកហើយគាត់បានផ្ទេរកិច្ចការនោះទាំងអស់មកឲ្យអនុប្រធានគាត់មានអេងជាអៀងមានមូសុខួរមានយមពនរិទ្ធមានស្អីស្អីណានោះអស់ទៅហើយឥឡូវនេះគាត់មកទម្លាក់បញ្ហានេះមកឲ្យកឹមសុខាជាអ្នកទទួលខុសត្រូវវាអយុត្តិធម៌ពេកហើយមិនមែនយើងកាន់ជើងកឹមសុខាទេតែមកពីខ្លួនគាត់នឹងឯងអាមួយនោះវានិយាយអញ្ចេះទៅរឿងលុយព្រះអាទិត្យហ្នឹងទូទោះព្រះអាទិត្យហ្នឹងតដែលអាមួយទៀតនោះនិយាយចុះទៅហើយធ្វើម៉េចអាមួយអញ្ចេះអាមួយចុះអាមួយអញ្ចេះអាមួយចុះដល់អញ្ចឹងទៅប្រជាពលរដ្ឋលោកដែលជាអ្នកគ្រប់គ្រងនេះលោកវងវែងមែនដែរទេវែងអញ្ចឹងហ្នឹងវែងងប់ហ៎និយាយចូលគេឡើងកិច្ចកងប់ឆ្លោះតសៃកងប់អាហ្នឹងអូខេស្ដាប់គាត់បន្តឲ្យចប់ត្មងនោះសុខជាតិទូទាំងប្រទេសទូទាំងពិភពលោកលោកដឹងច្បាស់ណាដឹងមិនបាទក៏បៃកបលោកឆ្កើឆ្កានេះអត់មានប្រយោជន៍ទេលោកខុងលីមគេដឹងថាលោកជាណាហើយហើយលោកកំពុងបំរើឲ្យមហិច្ឆតាគោលនយោបាយរបស់បកគលណាគេដឹងលោកពិតប្រាកដណាដូច្នេះចំពោះបញ្ហាថាវិការទូទាស់ព្រះតេរបស់គណៈបក្សប្រជាជាតិនេះខ្ញុំសូមជម្រាបលោកម្ដងទៀតថាសូមលោកទៅសួរលោកប្រធានកឹមសុខាបាទពីព្រោះលោកប្រធានកឹមសុខាជាប្រធានគណៈបក្សប្រជាជាតិបាទអញ្ចឹងទេលោកទៅសួរទៅថាថាវិការនៅទីណានៅកន្លែងណានៅឯណាអ្នកណាកម្មនឹងលោកនឹងបានជៀបច្បាស់ហើយសូមឲ្យលោកនឹងបញ្ឈប់ទៅគឺការញុយញងមកបាយម្បាក់គណៈបក្សប្រជាជាតិគឺទៅមិនរួចទេហើយការដែលលោកចង់ផ្លាស់ប្ដូរលោកសំរងស៊ីចេញដោយជំនួសមកវិញនៅកញ្ញាកម្មនោជាក៏ទៅមិនរួចដែរបាទអានឹងខ្ញុំជម្រាបសួរលោកជម្រាបឆ្លើយទៅលោកដូចនេះវិញគឺថាលោកហ៊ុនសែនមិនអាចលោកហ៊ុនសែនមិនខ្លាចកញ្ញាកម្មនោជាទេលោកដឹងហើយគឺថាពេលបច្ចុប្បន្ននេះលោកហ៊ុនសែនខ្លាចយ៉ាងណាបាទខ្លាចយ៉ាងណាជាងគេគឺខ្លាចលោកប្រធានស្ដីទីសំរងស៊ីគ្រាន់តែឮថាគម្រោងការវិលចូលមាតុភូមិវិញគឺហ៊ុនសែនខ្លាចរៀបចំកម្លាំងទប់ស្កាត់បាទចេញស្រាចរណែនាំគ្រប់ទាំងអស់បាទទប់ស្កាត់អញ្ចឹងទេមិនមានអ្វីអាចលោកហ៊ុនសែននឹងខ្លាចកញ្ញាកម្មនោជាទេយ៉ាងនឹងខ្ញុំឆ្លើយតបទៅលោកហុងលៀមបាទហើយអញ្ចឹងទេសូមអរគុណអរគុណប្រតិគុណព្រះអង្គគ្រប់ព្រះអង្គហើយនឹងសូមអរគុណបងប្អូនជនជាតិទាំងអស់នេះគាត់ទីជាចម្លើយខ្លីរបស់ខ្ញុំឆ្លើយកាន់ឆ្លើយតបទៅនឹងលោកហុងលៀមបាទសូមអរគុណសូមជម្រាបលាបាទជើងទៅចុះតាសុខសប្បាយលោកអរគុណណាស់ដែលលោកបានបកស្រាយមកទាំងតឹងទឹះបើសិនជា
Yeah, clip nhưng mà đăng kiểm mấy nơi online ở thế này bảo ban chui bóc mòn tịch máu miên lúc mà nét ban thì dây từ rương lui nâng mấy xong say tầm mấy ăn nữ trong chắc ơi bây mất ban sắp à mà xìa mà nét nâng ban thì dây nâng cứ miên xôn ra nó có bài nâng tiền dây từ rương lui nâng dây từ rương lui nâng ok sọc sợi ở miền khơi mình online phong anh kia là vô ấy ok em lên đi dương sông sờ rốc sức đầy màu dương mình ban cho bà can thầy em sẽ yên vô lùi nâng chân tư ở đây nhân lên là bà anh ấy còn mẹ nè bà mất còn dây ở hù hai à tê dương tam chùm lối là bà lúc mà nét khăn khăn đá ấm không cắt sợi nó ai sập hẻng à, cắt sợi nó lôi dịch, cắt sợi nó trầm trề, dương tổ tuôn dọc bàn, tại bà apu môi mạnh mạnh đi chọc bài, mình cà tê, sợi ni ắt lôi dịch tê, bà chia bà rắc khmer tổ tuôn dọc bàn lòi, lúc mà nẹt môn lúc quạt bàn thì dây tha xông ai, bà chia bà rắc khmer nâng nẹt này vô bài môi chìm nuôn mê ta chụp cho ngọt tê. Lui nút cõi bê đại lúc cầm sọc khá chọp cục. Cầm sọc khá bán bà cô xích. Một áo lúc giam bôn rất nặng anh chạy yên mưu sọc hùa. Chuyên nét tổ tốt khổ trời. Giọt lui nút tự túc nợ khăn nông thì nè kia mối giang trăm trâu ở hỏi. Xong bọn bà ôn chụp cho ngó tiệt tời. Tại lui nút báo chai ọt bạn. Đòi xa ấy. Đòi xa việc trừ ca chốc hát tờ lê kha đó từ bì bầy nẻ đó. Chân trai ạ chanh tê lời nâng, à nâng châm tờ tốt dọc bạc. Bờ khang xăm vàng si trong vô lùi nâng trai. Khang giam bôn rứt. Đại chia cô ta cầm sọ khá ọt phòm xì nhẹ. Hay bờ giam bôn rứt ọt phòm xì nhẹ lùi nâng bà đài. Mẹ nè. Bọn bọn nẹ thuộc đạc lùi khăn ông thầy này kia hỏi miên cách xa này ra môi bằng chạy phép kế miên lạc khăn môi bằng chạy thá lùi nắng và chẳng báo với tôi tầm miên bi nẹ rực bay nẹ cho hạt lệ khả bọn bọn thuộc pra con lùi ở biếp nâng ấy kẹt nở nây lùi chẳng á thuộc đăng ấy chấm thuộc đăng lùi khăn ông khăn thầy này kia chúng cá dựng đặt tới dựng ai chịu bọc cùn mà nét bọc dướng cứ tha dương xì nhẹ tờ dướng chọn ta đòi đi đòi xa ấy đòi xa kê mình tốt chặt cái gì tớp kê riệp chăm chia bọc bòn muối đầm bay tổ tuôn khó trơ chỉ là cả nạ sở mô hòa phiệp bà khóa hát tờ lệ kha khẳng na mùi lùi núc do mà phở phẻ hát bàn tê giờ lẽ bà ôn sắp toàn đấy bà nhà nắng bà chơi tranh tam chọn nắng ok anh đang dừng tổ tu dọc bàn nói à sao cả cái vốn anh vô đại tế hơi nữ trong khỏi còn còn dây tha luôn vô làm trai hôn sen khai xong đèn si ơ thử ok là lấy dương rung tục và đòi tất cả cho tha lúc vô râm trái hôn sáng gọt cầm bung tại khai lúc xong đèn si xong bao na nè à lấy dương vô sọp tam cầm nứt là bó bụng ở lúc tại cho dân là xong ông bó bụng ở lúc chui tư bằng chốc bằng chôn ôi à mà xia xong đàn xì ni mau ở lươn bao ok đại tỷ ở lục toàn lục để vô ra mình tay hôn sen quật bắt mà cha ca quật cầm bung tay pay chơi chà chân mau ở lươn mau say mau mau à tết khởi mau mau rước khai khởi mau mau cái nhóm có trong khơi
ខ្ញុំក៏ចង់ឃើញអតិតភាពហ្នឹងក៏ហៅថាបើយើងនិយាយក៏ហៅថាបើចាក់ប៉ោងវិញបងប្អូនបើក្របមកឲ្យវាដឹងចេញស្ដើងចេញក្រាស់វិញណាអូខេដែរទេមានខ្មែរប្រមាណអ្នកដែលចង់បញ្ចប់បញ្ហានេះបញ្ចប់រឿងអីបញ្ចប់ត្រង់ថាឲ្យសំនឹងស៊ីចូលស្រុកឲ្យកាន់តែលឿនដើម្បីឲ្យវាឃើញសខ្មៅតើសំនឹងស៊ីមកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឆ្កាងដាក់ទោសដោយវិធីណាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាប់សំនឹងស៊ីយកទៅញាត់គុកបានដោយរបៀបណាយើងចង់ដឹងភាសាខ្មែរមួយទៅគេនិយាយថាអវឃើញសឃើញខ្មៅហ្មងណោះមែនទេពីព្រោះមួយម៉ាត់ណាក៏ពួកឯងតែងតែនិយាយថាហ៊ុនសែនខ្លាចខ្លាចសំនឹងស៊ីជួយម្លាយអូខេឥឡូវយើងចាត់ទុកថាខ្លាចអូខេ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 ខ្លាចខ្លាចបាទមើលប្រមាណអ្នកដែលចង់ឲ្យសំនឹងស៊ីចូលស្រុកឲ្យលឿនមកចូលមកខ្ញុំនឹងអានមានប្រធានបទថ្មីថ្មីព្រោះឥឡូវហ្នឹងវានៅសាំតប៉ែនៅហ្នឹងដូចដើកចូលភ្លើងអញ្ចឹងឡាយសូរបស់យើងរាល់ថ្ងៃខ្ញុំលែងចង់អត់សង្ឃតលែងចង់និយាយបងប្អូនពូវាតដែលតដែលតដែលឮតាសំស៊ីចូលស្រុកសំស៊ីចូលស្រុកវាអត់ឃើញចូលនិយាយពីអ្នកសួរតាំងពី VOA តាំងពី AZ សេរីតាំងពីវសុបរាំងតាំងពីអ្ដែងណែ Cambodia Daily សិតតែសម្រុកសួរទៅសំស៊ីថាចូលកៃណាចូលថ្ងៃណាសំនឹងស៊ីកវិក្បាលកោសយ៉ាងតិចតែកុំសួររឿងហ្នឹងកុំសួរទៅកុំទៅទៅកុំទៅវានៅតែកុំទៅកុំទៅកុំទៅលៅលៅដូចក្អែកបូលហើយយើងប្រជាពលរដ្ឋយើងតាំងទ្រូងយើងចង់ដឹងអ្នកណាចាប់អ្នកណាហ៊ុនសែនចាប់សំរាំងស៊ីឬមួយក៏សំរាំងស៊ីចាប់ហ៊ុនសែនឯងឲ្យឃើញសអឃើញខ្មៅមកហ៎មែនទេបងប្អូនអឺអូវាចឹងទៅមើលណែអង្គពុកប្រាក់យើងចឹងនៅមានទៀតអូខេអូណែម៉េងគេបោះមកល្អតាម៉េងឥឡូវស្ដាប់ឆ្លើយតបជាមួយនឹងលោកម្នាក់អំបញ្ញមិញកុំឲ្យតាអង្គពុកប្រាជ្ញរបស់យើងប្រើប្រាស់របៀបលៀបពណ៌គ្មានអំណះអំណាងយើងអត់ចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងបណ្ដាញ Facebook ទាំងបណ្ដាញ YouTube ដាក់ការភ័ន្តច្រឡំមកថាអឺអាអង្គពុកប្រាជ្ញនេះគ្មានបានកែទេអានេះនិយាយគ្មានការពិតចូលចិត្តត្រពងហ៊ុនសែនតោពងរដ្ឋាភិបាលអូខេដើម្បីឲ្យមានតម្លាភាពហើយចង់ឲ្យបងប្អូនទាំងអស់គ្នាធ្វើការប្រៀបធៀបនៅសេចក្តីថ្លែងការណ៍ជុំវិញលុយទូរទស្សន៍ព្រះអាទិត្យរបស់មន្ត្រីអាមសៀសំរងស៊ី2នាក់តើវាមានលក្ខណៈផ្ទុយគ្នាយ៉ាងណាដែរនេះបង្ហាញឲ្យឃើញថាពួកគេអត់ចេះធ្វើការគ្មានឯកភាពផ្ទៃក្នុងច្បាស់លាស់គ្មានគោលការណ៍ច្បាស់លាស់មិនដឹងអាណាមេមិនដឹងអាណាកូនអាមួយនិយាយតលិចអាមួយនិយាយតកើតលើប្រធានបទតែមួយសូមស្ដាប់ដូចតទៅអញ្ចឹងយើងនិយាយមួយទៀតពីយើងអារៀបចំប្រព័ន្ធនេះប្រព័ន្ធសក្ស័យដែលយើងសម្ងាត់នេះយើងចាប់ដើមខាងមែនតើយើងចាក់មានប្រព័ន្ធសត្វសាយខ្ញុំក៏ត្រូវកាត់ដែរក៏មិនយើងលាក់អីនោះឥឡូវអីប្រព័ន្ធសត្វសាយនេះដែលយើងចាក់ស្ដែកទៅនេះគឺយើងដាក់អ្នកទទួលទៅប្រព័ន្ធសត្វសាយមានប៉ោងពុតដូចបន្តិចគាត់យ៉ាងទូទៅហ្នឹងគឺមានលោកសំដារគាត់នៅក្នុងដែរមានលោកលង
តែបងប្អូនស្គាល់ហើយនៅអាមេរិកណាគាត់ហ្នឹងមានពីយើងមួយចំនួនយើងបាច់ចេញមកច្រើនហ្នឹងគឺថាគាត់អ្នកទួលទៅខាងពលប្រជាហ្នឹងក៏តែគាត់ទៅធ្វើធម៌ណាប់ដើម្បីឲ្យប្រជាជាតិខ្លាំងយើងតាមនឹងពលសុខសាយហើយនឹងហើយយើងក៏រៀបចំវិបរៈដែលយើងចង់នឹងហើយហើយនឹងហើយយើងរៀបចំចូលទីវិជ្ជាទីវិជ្ជាហើយយើងតាមនេះទីទូត្រាក់ទឹកហ្នឹងបងប្អូននេះមានលឿនទូប្រទេសហ្នឹងមានស្ងាត់ទេគេមានសួរថាលុយចង់ជំរាបប្រិយមិត្តថាប្រិយមិត្តមានឃើញសុនតារាអង្គុយនៅខាងស្ដាំដៃរបស់លោកម្នាក់នឹងដែរទេឆ្លើយក្នុងឃ្លីបវីដេអូនេះប្រិយមិត្តមានឃើញសុនតារាដែរទេនេះចងកប៉ោយសក់វែងអានេះសុនតារានេះនេះសុនតារានេះបានឃើញដែរទេអូខេតាមការពិតក្នុងប្រធានបទនឹងគឺគេចង់ប្រកាសបង្កើតទូរទស្សន៍ព្រះអាទិត្យដែលដឹកនាំដោយសំបុត្របុណ្យតាញ់ដែលអាក្លើចេមសុកតែងហៅថាអាតេងអាតេងនោះខ្ញុំមិនដឹងគាត់ប្រកបអ្វីទេចាញ់អាតេងតែយើងហៅថាអាបុណ្យតាញ់បាទចេមសុកហៅអាតេងអូខេគឺគេបានបង្កើតទូរទស្សន៍ព្រះអាទិត្យហើយដែលមានសង្ឃបុណ្យតាញ់ជាប្រធានមានសោនតារាជាអនុប្រធានហើយនឹងអាឡុងនៅអាមេរិកជាអនុប្រធានដែរបងប្អូនដឹងទេស្ដាប់តួនអត់អំបញ្ញមិញសុំសួរម្ដងទៀតស្ដាប់តួនដែរទេសុំឆ្លៀតបើកវងកញ្ចក់បន្តិចរឿងនេះវាតាក់ទងទៅនឹងគេចង់ចាត់តាំងប្រកាសចាត់តាំងជាផ្លូវការគេមានអនុគណៈកម្មការគេមួយទទួលបន្ទុកផែនឃោសនាផែនឃោសនានោះបានត្រូវធ្លាក់បន្ទុកជាតំណែងប្រធានគឺសង្ឃបុណ្យតាញ់ហ៎បងប្អូនណាក្រាន់តែប្រកាសខ្ញុំអត់ដែរជំរាបបងប្អូនថ្ងៃនេះមានពេលនឹកឃើញក៏និយាយតិចទៅចោះអានេះហើយគេហៅថាពួកអាចង់បានមុខតំណែងនឹងទួលនីតិក្រាន់តែគេប្រកាសសង្ឃបុណ្យតាញ់ជាប្រធានទូរទស្សន៍ព្រះអាទិត្យសោនតារាធ្វើមុខស្មើបានសេចក្តីថាសោនតារាអត់សប្បាយចិត្តសោនតារាត្រូវការតំណែងប្រធានយល់ដែរទេអត់មានត្រូវឲ្យអាបុណ្យតាញ់បុណ្យតាំងណាមកទេពីព្រោះសោនតារាគ្នាប្រឹងណាស់បើនិយាយអំពីកម្រិតឃោសនាកម្រិតទេពកោសលក្នុងការនិយាយស្ដីក្នុងការមូលបង្កាច់ក្នុងការបំពុលបំប៉ោងសោនតារាមានកម្រិតខ្ពស់ជាងមែនដែរទេការឡាយរបស់សង្ឃបុត្របន្ទាញ់មានយ៉ាងច្រើនណាស់200អ្នក300អ្នកមើលទេតែសោនតារាមានដល់ទៅ 2-3,000 អ្នកមើលបានសេចក្តីថាខុសគ្នាមួយជា10ដងផ្ទុយមកវិញលទ្ធផលនៃការបែងចែកអំណាចនេះបានត្រូវសោនតារាអអន់ស្រពន់ចិត្តក្រោយពេលដែលប្រកាសចាត់តាំងនឹងរួចភ្លាមបងប្អូនមើលសោនតារាប្រកាសឈប់ចេញឡាយសូរៀងរាល់ថ្ងៃមែនដែរទេឆ្លើយឆ្លើយពីមុនសុនតារាចេញឡាយសូរៀងរាល់ថ្ងៃក្រោយអង្គពួកប្រាជ្ញរបស់យើងកន្លះម៉ោងនេះម៉ោង9គត់ទៀងទាត់ណាស់សុនតារាធ្វើមកក្រោយអង្គពួកប្រាជ្ញយើងកន្លះម៉ោងមែនឬមួយក៏មិនមែនឥឡូវនេះសុនតារាប្រកាស
សូនតារាអត់ចេញឡាយសូររាល់ថ្ងៃទៀតទេហត់ណាស់ដោយសូនតារាយល់លេះថាគាត់រវល់រៀនភាសាបារាំងផេះអាផេះអានឹងគេហៅថាជំងឺសតិអារម្មណ៍ជំងឺអអន់ស្រពន់ចិត្តដែលបងប្អូនខ្មែរមួយចំនួនអ្នកវិភាគនយោបាយមួយចំនួនអត់ចាប់អារម្មណ៍តែអង្គពុកប្រាជ្ញរបស់យើងតាមដានពួកឯងគឺថាខ្ទេចម៉ត់លោកអាចទទួលយកអូនឥឡូវនេះបងប្អូនទទួលស្គាល់តាសូនតារាធ្វើតែថ្ងៃសៅរ៍ថ្ងៃអាទិត្យទេមួយអាទិត្យគាត់ចេញតែ2ដងទេមួយដងឬ2ដងមែនតែទេឆ្លើយហេតុអីហេតុអីអានឹងគេហៅថាជំងឺសតិអារម្មណ៍ខឹងអន់ចិត្តវាគប្បីឲ្យអញសន្តរាជាប្រធានអានឹងបានត្រូវរឿងអីឲ្យអាបុនតេងអាបុនតេងអត់មានប្រជាប្រិយភាពអត់មានសមត្ថភាពរឿងវាអញ្ចឹងអូខេណាលោកខ្លះថាជំងឺបាក់ទឹកចិត្តអូខេយល់ហើយណាអូខេអានេះខ្ញុំគ្រាន់តែឆ្លៀតបើកវងកញ្ចក់បន្តិចទេមិនមែនជារឿងលៀបពណ៌លៀបអីទេណាបងប្អូនពិចារណាហើយរិះគិតដោយខ្លួនឯងទៅអ្វីដែលយើងសន្និដ្ឋាននេះវាទំនងដែរទេវាត្រូវដែរអត់រឿងវាចែកមានអីអាសន្តរាអន់ចិត្តធ្លាក់ទឹកមុខខ្មើតអូខេឥឡូវស្ដាប់បន្តអំពីរឿងបញ្ហាការបង្កើតទូរទស្សន៍ព្រះអាទិត្យហេតុអីក៏មានតកតងទៅនឹងរឿងថវិកាទូរទស្សន៍ព្រះអាទិត្យនោះស្ដាប់បន្ត70000ទាំងណាមានអ្នកមានពីធួយមានទេមានទេមានដឹងទេមែនអ្នកគេចាក់អីមែនទេឥឡូវថ្ងៃនេះនិយាយចេញអង្គយើងខ្ញុំប្រាប់អង្គមកកុំឲ្យឆ្នាំហើយយើងឆ្លើយតបទៅក្នុងណាក់ងំហ្មងទូទស្សន៍សង្គមជាតិហ្នឹងយើងមាន70000 70000ប្រមូលទៅបាន70000ហើយ70000នឹង200000ថា720000ចាស់យើងទិញដីមួយដើម្បីធ្វើកន្លែងទូទស្សន៍មួយធំយើងទិញដីដីនេះមើលលក់ចំណេញច្រើនណាស់ឥឡូវនេះហើយយើងធ្វើសុំឯកសារជាច្បាប់ពលច្បាប់អីទៅថាជិត200000ចាស់វា910000ជាងអញ្ចឹងពេលក្រោយមកបាទគេបិទយើងទៅក៏អត់អាចធ្វើបានពួកគេឲ្យមិនមុខគេយើងនិយាយគ្នាចាំនេះទៅថាយើងបើដល់ពេលយើងទៅគេដល់ពេលចង់ទៅបានគេធ្វើបានឲ្យតាមបានតែយើងនៅក្រាប់ដៃនេះឡើងធ្វើឲ្យកើតណាអញ្ចឹងវា910000 20000ណាហើយថាការគួរថាថាការយុទ្ធនាការថាយើងសុំស៊ីយោណាអីណាគេថាអញ្ចឹងមែនទេមិនលឺទេបាទឥឡូវឲ្យបងប្អូនឆ្លើយតបទៅថាការទាំងអស់ឥឡូវនេះអត់ស្មានណានេះគឺនៅសល់មក518,500 ដុល្លារដែលយើងដាក់ប្រាក់អញ្ចឹងថាយើងយកអញ្ចឹងថាឲ្យប្រាក់ទៅអ្នកណាជួយតែទេហើយអានេះបើថាយើងដឹងតាន់យើងនៅសុខម៉ែដែរដឹងតាន់ថានាំយើងវិញវាបត់យកចេញព្រៀមបាទយកចេញព្រៀមហើយសញ្ញាម្នាក់អត់កើតទេហើយចេញព្រៀមហើយពីដើមមានអារម្មណ៍សុខាអារម្មណ៍ជុំសវណ្ណនិងអារម្មណ៍ទីបារាអ្នកសញ្ញាហ្នឹងអាយ៉ា3អ្នកទីបង្ការគាត់ប្រគល់សិទ្ធបាទតែយ៉ាងពុញរិទ្ធណាលឺហ៎អ្នកកម្មអញ្ចឹងបើមានតែយ៉ាងយឹមសវណ្ណហើយនឹងលោកធីវណ្ណរៈក៏យកបានដែរអូតែមានពុញរិទ្ធដែរបានយកបាយ3មកយកបានអញ្ចឹង3អ្នកគុំបារម្ភរឿងហ្នឹងហើយលឺថាការយើងនៅក្នុងយើងអស់សុខភាពមិនអាចយកបាន3គេបាត់កាលនោះយកវិញគេយកបានដែរអញ្ចឹងយើងចូលចិត្តគាត់អញ្ចឹងសូមឲ្យបងប្អូនថាងំអស់បើណាស្រួលសារតែមិនទៅបានដែរហើយមិនបាច់ទៅមកចង់ខកអីណាថាលោកប្រតិភពនៃណាដែរឥឡូវតាមច្បាស់ហើយយើងអាចគេរីកាមកអចិន្ត្រៃយ៍ហើយអត់ច្បាស់ទៅឲ្យជាអ្នកអៀងក៏អត់ដឹងថា50ទីមួយទៅថា40ជាងតែឥឡូវអ្នកដែលកាន់នោះច្បាស់ថា518,500ដុល្លារបាយនឹងហ្នឹងយើងនៅអមានតាទេថាថាអចិន្ត្រៃយ៍នោះខ្ញុំយកលុយនោះមកធ្វើការអីឡើងថាអត់ទេលុយនោះអត់មានខាស់ព័ត៌ទេសម្រាប់ធ្វើហើយទេលីវីសុងនេះគេចាប់ដើមធ្វើដូចមកខែជាងទៀតហ្នឹងចាប់ដើមធ្វើហើយគេរៀបចំធ្វើទៅតាមអនឡាញសិនយើងធ្វើអនឡាញសិនប៉ុន្តែអត់មានចូលលុយឲ្យយកតាការធ្វើការទេគប់ដែរតោះតែគេយឹងគណៈបាយយើងត្រឡប់មកវិញបានយើងចាប់ដើមធ្វើការបាទ